កំត្រផលិតផលរបស់ខ្មែរហើយនេះក៏ស្នាដៃរបស់កូនខ្មែរមួយដែរគឺណែអ្នកបាត់ដំបងមកពីខេត្តគឺយើងត្រូវតែមានណាអាហ្នឹងអត់តែខ្ញុំមកពីខេត្តគឺផ្លេចទេខ្ញុំអ្នកបាត់ដំបងការពីតិចហ្នឹងវាមិនទាន់ជូរទេដល់ពេលយើងទៅក៏យកមកលាយគ្រឿងចាលាយគ្រឿងហ្នឹងគឺយើងលាយជាមួយខ្ទឹមសខ្ទឹមក្រហមអីចឹងមកស្រស់ហើយដាក់ជីណាជីអីចឹងតិចមកក៏ឆ្មាណោះអូយបងប្អូនហើយនិយាយថាជាតិនោះជាតិហើយជាពិសេសអង្ករលីងនេះវាឈ្ងុយទៀតអូយបងប្អូនហើយអស់មួយចានថែមមួយចានញាក់សាច់ហ្មងហើយបើហើកប់អីទៀតមិនបាច់បាននិយាយទេអាចថាការមើលបន្ទប់ទឹកមិនសម្រាប់អ្នកឈឺពោះកាកាហ្វេអីខ្ញុំមិនដឹងទេតែខ្ញុំអត់អីដែរណាហើយបន្ទាប់មកពីយើងចឹងហើយយើងដាក់ថែមត្រីតិចមកឬជាតិបន្តិចពួកឯណែមហ្នឹងពេលយើងនេះទៅវាអត់សូវនេះណាអត់សូវមានជាតិចឹងយើងលាយអស់នេះទៅវាយើងញ៉ាំទៅដល់សូវចាប់ជាតិទេចឹងដាក់ទឹកត្រីបន្តិចស្ករបន្តិចច្បាច់ក៏ឆ្មាសើមតិចមកអូយបងប្អូននិយាយជាតិនោះជាតិចាហ្នឹងហើយជាផលិតផលរបស់កូនខ្មែរយើងញ៉ាំទៅយើងមើលផងដលេមើលអីផងបងប្អូនណាការបោះចង់និយាយថាការផលិតរបស់គេក៏មានដលេមានអីត្រឹមត្រូវដែរបងប្អូនផលិតផលខ្មែរចាសូមកុំភ្លេចជួយ like ជួយ share វីដេអូនេះខ្ញុំផងចាសូមអរគុណសូមជម្រាបលា